អលងណ넹ចិត្តិមេត្រីបើតាមរបាយការណ៍ផ្សព្វផ្សាយរបស់ក្រសួងសុខាភិបាលដែលបដ aign ប៉ាដមី Fresnu ទទួលបានបានបញ្ជាក់ឲ្យដឹងថាគិតត្រឹមថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2023ក្រសួងសុខាភិបាលនិងក្រសួងការពិជាតិបានចាប់ប ắt សង់បេការជំងើក COVID-19 នៅទូទាំងប្រទេសបានចំនួនសរុប15លាន3011510នាក់ ក្រត្រឹមជប់ថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2023ក្រសួងសុខាភិបាលនិងក្រសួងការពិជាតិបានចាក់បាក់សាំងកាបីជំងឺកូវីដ -19 ជូនដល់មន្ត្រីរាជការប្រជាពលរដ្ឋនិងកងកម្លាំងប្រដាប់អាវុធនៅទូទាំងប្រទេសបានចំនួនសរុប15លាន341,150នាក់ក្នុងនោះរួមមានមួយអាយុចាប់ពី18ឆ្នាំឡើងមានចំនួន10លាន42,030នាក់ ២អាយុចាប់ពី12ឆ្នាំដល់18ឆ្នាំមានចំនួន1លាន852,799នាក់3អាយុចាប់ពី6ឆ្នាំដល់12ឆ្នាំមានចំនួន2លាន1,5621នាក់4អាយុ5ឆ្នាំមានចំនួន43,7174នាក់5អាយុ3ឆ្នាំដល់5ឆ្នាំមានចំនួន51,3884នាក់ដែលនេះសម្រាប់អ្នកបានចាក់ដូស្ទី3មានចំនួន10លាន746,333 57នាក់ដូស្ទី4មានចំនួន5លាន385,763នាក់ដូស្ទី5មានចំនួន2លាន66,990នាក់និងដូស្ទី6មានចំនួន56,313នាក់នេះបយងតាមរបាយការណ៍ផ្លូវការពីក្រសួងសុខាភិបាលដែលបង្ហាញ pandemi fresh new ទៅទូទាំង